សួស្តីប្រិយមិត្តអស់គ្នាថ្ងៃនេះដែលសារតែរដូវកាលវ៉ាកងអញ្ចឹងជួបជុំគ្នាអាំងសាច់មុនពេលចូលធ្វើការវិញបាទហើយថ្ងៃនេះផងដែរមកលេងផ្ទះមិត្តភក្តិរបស់ប្រពន្ធបាទអញ្ចឹងទៅក៏ឆ្លៀតពេលឈៀលឈៀលសបាយសបាយរីករាយតាមបែបសាមញ្ញសាមញ្ញនៅនេះអញ្ចឹងណាបាទហើយនេះក្នុងរូបភាពនេះកំពុងតែធ្វើ spectacle ស្គោះប៉ាណាសេអញ្ចឹងណាបាទអ្នកនរគ្នាដឹងហើយនៅបារាំងគឺគាត់ស្ប៉ាណាសេហ្នឹងគឺស្រួលលេសគ្រាន់តែមូទៅចេញហើយបាទនេះមូទៅចេញមែនមានអីសប្បាយរីករាយដែរជួបជុំគេហៅថាមិត្តភ័ក្តិឬក៏អ្នកស្គាល់គ្នាអញ្ចឹងខែក្តៅជាទូទៅនៅស្រុកបារាំងខែក្តៅច្រើនតែជួបជុំគ្នាអាំងសាច់បាទហើយមុនពេលអាំងសាច់ហ្នឹងក៏ដាក់ឈីបបន្តិចសិនបាទឈីបជាមួយប៉ាណាសេអញ្ចឹងបាទដូចអ្នកនរគ្នាឃើញអញ្ចឹងបាទហើយអាំងសាច់ថ្ងៃនេះគឺអាំងសាច់បាទហើយនឹងអាំងផ្លៅមាន់ស្លាប់មាន់អីអញ្ចឹងទៅបាទមានអីតំណងដែរអាំងបដើដាក់ជាជាប្រើអញ្ចឹងណាបាទនេះសកម្មភាពកំពុងតែអាំងហើយបាទអានេះយើងអាំងខ្ជុងណាបាទអាំងខ្ជុងផ្ទាល់ផ្ទាល់អញ្ចឹងទៅវាឈ្ងុយបាទឈ្ងុយហើយឆ្ងាញ់ទៀតបាទមានអីតំណងតាមានវប្បធម៌នៅអឺរ៉ុបជាទូទៅខែក្តៅខ្ញុំសង្កេតឃើញមានការអាំងសាច់មានការជួបជុំគ្នាអញ្ចឹងហើយខែត្រជាក់ជាទូទៅគេបំពេញការងារធ្វើកិច្ចការងារអញ្ចឹងណាបាទធ្វើកិច្ចការងារខែក្តៅគឺគេជាខែវ៉ាកងខែសម្រាប់អីអញ្ចឹងទៅបាទហើយអ្នកមានមិត្តភក្តិក៏ទៅជួបជុំមិត្តភក្តិអញ្ចឹងទៅសប្បាយរីករាយតាមលំដាប់លំដោយតាមបែបផែនអញ្ចឹងទៅបាទហើយថ្ងៃនេះដែរគឺខ្ញុំនឹងជួបជុំគ្នាអាំងសាច់បាទហ្នឹងហើយមានអីពេលដែល pleasure សប្បាយបែបសាមញ្ញសាមញ្ញអញ្ចឹងសប្បាយតាប្រិមិត្តឃើញហ៎ម្នាក់ម្នាក់ទឹកមុខស្រស់បោះសប្បាយរីករាយបាទហ្នឹងហើយសប្បាយរីករាយតាមបែបសាមញ្ញសាមញ្ញបាទមានអីប្រិមិត្តអាចសាក់លបងបាននៅស្រុកយើងអាចសាក់លបងបានដែរបាទយើងកាត់ភ្លើងមកហាំងមកបាទមានសាច់បីជាន់មានស្លាប់មាន់មានអីចឹងណាដាក់ហាំងទៅធ្វើទឹកជ្រលក់ធ្វើអីទៅតំណងបាទមើលអ្នកនរគ្នាហាំងចឹងទៅអង្គុយហាត់ផ្សែងហ្នឹងហើយហាត់ផ្សែងក៏ឈ្ងុយដែរបាទហើយសម្រាប់អ្នកដែលចូលចិត្តពិសាចូលចិត្តញ៉ាំអីអាចមើលវីដេអូនេះបានបាទមើលដល់ចប់ទៅដឹងហើយការអាំងប្រភេទចឹងចឹងទីមួយយើងត្រូវការខ្ជុងបាទដុតខ្ជុងទៅហើយជ្រៀនហ្នឹងទៅយើងអាចអាំងបានហើយអាំងតរយើងរទីតាំងណាបាទរទីតាំងស្រួលបួលអាំងហើយបើសិនទៅពិកនិចទៅហៅកន្លែងណាដែលគេអនុញ្ញាតឲ្យយើងអាំងណាបាទព្រោះថាបើយើងអាំងប្រទេសផ្ដាស់នៅនេះអត់បានទេនៅខាងបារាំងណាអញ្ចឹងទៅហៅកន្លែងអាំងត្រឹមត្រូវមានកន្លែងគេអាំងគេអនុញ្ញាតឲ្យដុតភ្លើងដុតអីអញ្ចឹងណាបាទព្រោះជាច្បាប់ជាទម្លាប់អីអញ្ចឹងទៅហើយបើផ្ទះយើងក៏អាំងបានដែរប៉ុន្តែយើងតើមានទីធ្លាទ្រមទលាអញ្ចឹងទៅអាំងស្រួលបាទឥឡូវយើងអាំងឆ្អិនហើយគឺយើងដាក់មកឬផ្លាតូបាទឬថាសនេះបាទប្រិមិត្តហើយនៅជុំវិញផ្ទះគាត់ក៏ដាំដំណាំដាំជីដាំអីបានច្រើនណាបាទណាខ្មែរយើងហៅរពើដៃតៃស្អែតណាហ្នឹងហើយដាំដំណាំដាំជីចឹងទៅមានផ្លែឈើរីមានអីបាទហើយនេះជាឈៀបាទប៉ាណាសេកូកាអីចឹងទៅបាទហើយនេះដល់វគ្គឆ្ងាញ់ហ្នឹងបាទហ្នឹងហើយវគ្គឆ្ងាញ់មានជ្រក់មានអីទៅអានេះសិតគាត់ធ្វើខ្លួនឯងបាទធ្វើខ្លួនឯងចឹងទៅមានអីឆ្ងាញ់តាឈ្ងុយអឺនេះបាទដាក់ម្នាក់ម្ចានអ្នកម្ចាននេះដល់វគ្គចូលតុកហើយបាទ
rồi mất đọc nha chỗ đọc mà nhầm rồi bị nhầm hai khang chờ bài cái chân sợi sợi bà nè vốp nè nè đọc nha xạ ti mớ cơ vốp ấy brand mà bị khang nà khang này xạ ti mớ bà ai ti bàn vậy mất ai ti nó không comment bàn bà anh ấy mà cái chỉ một phép mà cho từ đam tật chui đào sọc phiệp này tại nhưng mà chạm cho một thà ở cho một ấy chẳng hết nè bà ở chạm phong tại còn là bị chấn chỉ mà cái cho từ ai nè còn tròn tật đã tục rồi bà lại sợ dây chẳng tới bà nè chi có đó bà chả nè